ជំងឺឆ្កែឆ្កួតគឺជាវីរុសមួយដ៏កាចសាហាវដែលសម្លាប់មនុស្សនិងសត្វដូចជាឆ្កែឆ្មាបាជាវនិងគោដែលការស្លាប់នេះកំពុងកើតឡើងនៅក្នុងភូមិជាច្រើនក៏ដូចជាភូមិរបស់អ្នកដែរអ្នកឆ្លងជំងឺឆ្កែឆ្កួតនៅពេលទឹកមាត់របស់សត្វពាហនៈដែលមានជំងឺឆ្កែឆ្កួតចូលទៅក្នុងរាងកាយរបស់អ្នកតាមរយៈស្បែកដែលជាទូទៅមកពីការខាំប៉ុន្តែក៏អាចឆ្លងចូលតាមរយៈស្នាមដាច់ទៅលើស្បែកតាមភ្នែកច្រមុះឬមាត់ផងដែរឆ្កែដែលមានជំងឺឆ្កួតជាច្រើនមានសភាពកាចអាចខាំមនុស្សសត្វនិងវត្ថុផ្សេងៗប៉ុន្តែពួកគេក៏មានសភាពខ្សោយឬមានសភាពដូចមនុស្សស្វឹងស្រាលរោគសញ្ញាទូទៅផ្សេងទៀតគឺមានទឹកមាត់ធាច្រើនហើយព្រុសឬលូខុសធម្មតាគ្រប់សត្វឆ្កែទាំងអស់នឹងស្លាប់នៅក្នុងរយៈពេលពី2ទៅ3ថ្ងៃក្រោយពីរោគសញ្ញាចាប់ផ្ដើមប៉ុន្តែត្រូវចងចាំថាមិនមែនគ្រប់ឆ្កែឈឺទាំងអស់មានជំងឺឆ្កែឈឺនោះទេបើសិនបើអ្នកមិនប្រកាសថាឆ្កែមួយមានជំងឺឆ្កែឈឺត្រូវដាក់វាឲ្យមានសុវត្ថិភាពឆ្ងាយពីមនុស្សនិងសត្វសូមមេត្តាផ្ដល់នូវចំណីទឹកនិងជំរកឲ្យបានសមរម្យបើសិនបើបន្តពី2សប្តាហ៍សត្វនោះនៅមានជីវិតមានន័យថាវាមិនកើតជំងឺឆ្កែឈឺនោះទេហើយវាអាចរត់លេងដោយសេរីបានដោយធម្មតាបើសិនបើអ្នកត្រូវបានឆ្កែខាំបើទោះបីជាវាមិនបង្ហាញរោគសញ្ញានៃជំងឺឆ្កែឆ្កួតក៏ដោយអ្នកត្រូវលាងសម្អាតស្នាមខាំជាមួយសាប៊ូនិងទឹកហើយលាបថ្នាំសម្លាប់មេរោគដូចជាបេតាឌីនបន្ទាប់មកទៅចាក់វ៉ាក់សាំងការពារនៅគ្លីនិកឯកជនឬមន្ទីរពេទ្យរដ្ឋហើយមន្ទីរពេទ្យខ្លះមិនគិតលុយទេសម្រាប់កុមារវីរុសដ៏កាចសាហាវនេះកំពុងសម្លាប់មនុស្សជាច្រើនអ្នកប៉ុន្តែមានដំណោះស្រាយដ៏សាមញ្ញនិងមានប្រសិទ្ធភាពមួយវាគួរឲ្យភ្ញាក់ផ្អើលទោះជាឆ្កែអាចចម្លងជំងឺឆ្កែឆ្កួតដល់មនុស្សតែពួកគេក៏អាចការពារមនុស្សពីជំងឺនេះផងដែរចាក់វ៉ាក់សាំងឆ្កែរបស់អ្នកពីអាយុ3ខែនិងរៀងរាល់ឆ្នាំនោះពួកគេនឹងអាចការពារអ្នកពីជំងឺឆ្កែឆ្កួតបើសិនបើឆ្កែស្ទើរទាំងអស់នៅក្នុងភូមិរបស់អ្នកបានចាក់វ៉ាក់សាំងជារៀងរាល់ឆ្នាំនោះជំងឺឆ្កែឆ្កួតនឹងអាចលុបបំបាត់ជារៀងរហូតសូមប្រាប់មិត្តភ័ក្តិនិងគ្រួសាររបស់អ្នកអំពីជំងឺឆ្កែឆ្កួតនិងចាក់វ៉ាក់សាំងការពារឆ្កែរបស់ពួកគេយើងទាំងអស់គ្នាពិតជាអាចលុបបំបាត់ជំងឺឆ្កែឆ្កួតចេញពីប្រទេសកម្ពុជាបានដោយចាប់ផ្ដើមពីភូមិមួយទៅភូមិមួយ